ហើយចង់បត់តាណាគេហាមបត់ត្រឡប់ក្រោយតើពូនោះមើលផ្លាកអ ផ្លាកហ្នឹងគេហាមបត់ចុះក្រោមតាមានបានហាមបត់ត្រឡប់ក្រោយណា ឈប់ភ្លាមអ្នកពិតជាមិនដឹងអីសោះវាពិតជាគ្រោះថ្នាក់ណាស់ដែលមិនមើលផ្លាកសញ្ញាចរាចរណ៍បែបនេះ ហើយគ្រោះថ្នាក់ម៉េចបើខ្ញុំជិះតែអញ្ចឹងហ្នឹងមិនដែលឃើញកើតអីផង ផ្លាកសញ្ញាចរាចរណ៍ពិតជាសំខាន់ណាស់វាអាចបង្ការអ្នកពីគ្រោះថ្នាក់បាន បកាគ្រោះថ្នាក់យ៉ាងម៉េចទៅ វាប្រាប់អ្នកពីស្ថានភាពផ្លូវគ្រោះថ្នាក់នៅខាងមុខនិងសម្រួលចរាចរណ៍ការមិនអើពើនឹងវាធ្វើឲ្យអ្នកមានគ្រោះថ្នាក់និងបង្កការកកស្ទះទៀតផង អូមែនអខ្ញុំមកឃើញផ្លាកសញ្ញាច្រើនណាស់តែមិនដឹងថាវាមានន័យយ៉ាងម៉េចទេ ផ្លាកសញ្ញាចរាចរណ៍ជាទូទៅត្រូវបានដាក់ជាក្រុមជាក្រុមដើម្បីបង្ហាញពីគោលបំណងផ្សេងៗគ្នាដូចជាផ្លាកសញ្ញាបំរាមផ្លាកសញ្ញាបញ្ជាផ្លាកសញ្ញាសិទ្ធិអតិភិបផ្លាកសញ្ញាគ្រោះថ្នាក់ ហ៊ីមានច្រើនម៉េះសង្ស័យតែចាំមិនអស់ទេមើលទៅប៉ុន្តែខ្ញុំនឹងព្យាយាមស្វែងយល់ពីវា ល្អហើយគោរពផ្លាកសញ្ញាចរាចរណ៍បង្ការអ្នកពីគ្រោះថ្នាក់និងការពិន័យហាហាហា